សូឡូបាទក្រុមមំដងម្ដាយហើយយើងជួយការរៀនសូឡូវគ្គ1អញ្ចឹងវគ្គ1យើងប្រើពីខ្សែទី4ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី13ហើយខ្សែទី2ខ្ទង់ទី10ម្ដងទៀតហើយយើងតទៀតយើងមកខ្សែទី2ខ្ទង់ទី13ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី10ម្ដងទៀតឡើងវិញណាម្ដងទៀតហើយយើងចូលដល់វគ្គ2អញ្ចឹងវគ្គ2យើងផ្ដើមពីខ្សែទី3ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12វិញហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី4ខ្ទង់ទី12ម្ដងទៀតបន្ទាប់មកយើងមកខ្សែទី3ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10ហើយខ្សែទី2ខ្ទង់ទី13ម្ដងទៀតហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10ម្ដងទៀតហើយយើងលេងវគ្គ2ឡើងវិញយឺតៗណាម្ដងទៀតហើយយើងចូលដល់វគ្គ3អញ្ចឹងវគ្គ3យើងផ្ដើមពីខ្សែទី1ខ្ទង់ទី10យើងកាត់ពីរដងហើយខ្សែទី2ខ្ទង់ទី13ហើយខ្សែទី1ខ្ទង់ទី12ម្ដងទៀតហើយយើងមកខ្សែទី1ខ្ទង់ទី10វិញហើយខ្សែទី2ខ្ទង់ទី13ហើយខ្សែទី2ខ្ទង់ទី10ពីរដងហើយវគ្គ3ឡើងវិញអញ្ចឹងវគ្គ3គឺយើងលេង2ដងណាម្ដងទៀតហើយយើងចូលដល់វគ្គ4អញ្ចឹងវគ្គ4យើងបដាំពីខ្សែទី2ខ្ទង់ទី13ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី2ខ្ទង់ទី10ម្ដងទៀតហើយខ្សែទី3ខ្ទង់ទី12
ហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី4ខ្ទង់ទី12ហើយវគ្គ4យឺតឡើងវិញណាអញ្ចឹងវគ្គ4គឺយើងលេង2ដងណាម្ដងទៀតឥឡូវចុងក្រោយវគ្គ5អញ្ចឹងវគ្គ5យើងប្រើពីខ្សែទី3ខ្ទង់ទី12ហើយខ្សែទី4ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី12វិញហើយខ្សែទី4ខ្ទង់ទី12អញ្ចឹងកន្លែងនេះគឺយើងលេង2ដងណាម្ដងទៀតហើយយើងមកខ្សែទី2ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី12ហើយខ្សែទី3ខ្ទង់ទី10ហើយខ្សែទី3ខ្ទង់ទី9ហើយខ្សែទី4ខ្ទង់ទី12ហើយវគ្គ5និយាយឡើងវិញហើយយើងលេងសឡូពីដើមដល់ចប់ឲ្យមើលឡើងវិញម្សិលទៀត